ថ្ងៃនេះខ្ញុំបាទប្រូភាសូមបង្ហាញគូដណ្ដឹងរបស់ខ្ញុំក៏ដូចជាគូជីវិតរបស់ខ្ញុំបាទប្រូភាបាទហើយថ្ងៃនេះដែរគូដណ្ដឹងរបស់ខ្ញុំក៏បាននាំខ្ញុំមកជួបអ្នកម្ដាយរបស់គាត់ក៏ដូចជាលោកឪពុករបស់គាត់នៅផ្ទះគាត់ចឹងបងប្អូនហើយក៏ឆ្លៀតមកលេងនៅស្រុកគិរីវង្សបងប្អូនអរគ្នាបាទនៅខេត្តតាកែវចំណែកឯស្រុករបស់គូដណ្ដឹងខ្ញុំគឺនៅស្រុកកោះអណ្ដែតបងប្អូនអរគ្នាបាទហើយថ្ងៃនេះដែរគឺគូដណ្ដឹងខ្ញុំនាំខ្ញុំដើរលេងស្រុកចិត្តចិត្តគាត់ចឹងណា ស្រុកគិរីវង្សគឺកន្លែងដើរលេងគឺស្រស់ស្អាតខ្លាំងមែនទែនតែម្ដងហើយក៏មានអនុស្សាវរីយ៍ជាច្រើនដែលធ្លាប់សាងជាមួយគ្នាណាបងប្អូនអរគ្នាជាពិសេសគឺខ្ញុំចូលចិត្ត surprise គាត់តែម្ដងណាបងប្អូនដូចថ្ងៃនេះចឹងបងប្អូនអរគ្នាគឺខ្ញុំបានទិញនំខេកមក surprise គាត់គាត់ភ្ញាក់ផ្អើលតែម្ដងបងប្អូនដោយសារម៉េចដោយសារគឺជាថ្ងៃខួបកំណើតរបស់គាត់ចឹងណាបងប្អូននិយាយរួមទៅអនុស្សាវរីយ៍ខ្ញុំជាមួយគាត់គឺមានច្រើនមែនទែនតែម្ដងបាទហើយសំខាន់គឺក្តីស្រឡាញ់គឺធំធេងណាបងប្អូន ស្រឡាញ់ស្រឡាញ់ហ៎បងបងខូចទាំងអីរងថ្ងៃហើយថ្ងៃនេះនាំមកថតវីដេអូលេងបងប្អូនទេសភាពស្អាតហ្នឹងបងណាទេសភាពស្អាតនេះអឺបងបងបងសួរណៃមួយថៃបានណៃស្រឡាញ់បងស្រឡាញ់ត្រង់ណានិយាយត្រង់ស្រឡាញ់ត្រង់ណាចិត្តអីបងបងល្អណាហ៎ហើយបងប្រាប់ថ្ងៃទី ថ្ងៃទី3ខែ6ចាប់បាត់ហើយបងប្អូនអើយនៅកំឡោះសុកសុកអត់ការងារធ្វើឥឡូវភ្ជាប់ពីបានចាប់បដ ாய் ហើយមកខេត្តតាកែវថ្ងៃនេះគឺគឺបានជូនដល់លេងមើលទេសភាពក៏ឆ្អែតដែរបងប្អូនព្រោះអីទេសភាពខេត្តតាកែវគឺស្អាតស្អាតជាពិសេសនៅស្រុកគ្រីវងបងប្អូនមើលនេះទេសភាពដល់កងមកនេះស្អាតមែនតើអឺ ស្រស់ស្អាតដូចជាគូស្រែយើងចឹងដោយសារម៉េចក្រុមហ៊ុនមានកកាលេខ្លួនទិញតាមផ្សារបាន2លាន50ម៉ឺនតែបើទិញតាមអនឡាញបានតាម1លាន20ម៉ឺនទេបងប្អូនគ្នាកំណត់សម្រស់គឺបើកវ័នជូនអតិថិជនរាល់ថ្ងៃបងប្អូនគ្នាមិនថាលេខ្លួនមិនថាលេមុខបងប្អូនគឺធានាគុណភាពជូនបងប្អូនហើយមានទាំងប្រាក់ខែទៀតលេលេខ្លួនបើកវ័នប្រាក់ខែបងណាចាប់ពី555ដុល្លារដល់1111ដុល្លារចាប់ពេល1ឆ្នាំ2ឆ្នាំ3ឆ្នាំអ្វីដែលកាន់តែអស្ចារ្យបងប្អូនគឺមានរង្វាន់1លាន2លាន3លាន4លាន5លានរហូតដល់40លានរៀលលេខ្លួនដល់40លានលេមុខដល់40លានដែរបងប្អូនឥឡូវនេះគឺមេខ្ញុំផ្ដល់ឱកាសការងារជូនបងប្អូនជាច្រើនទៀតបងណាដោយសារម៉េចដោយសារមេខ្ញុំបើកដេប៉ូជូនបងប្អូននៅស្វាយរៀងហើយនៅព្រៃជ្រៃបងប្អូនអរគ្នាបាទមេបើតាមគិតទៅមេបើកដេប៉ូប្រហែលជាប្រហែលដែរមេ គឺគោលដៅធំប្រហែលជាអាចចន្លោះពីកន្ទង់1000ដេប៉ូឡើង បានមេបាន អញ្ចឹងគឺមួយដេប៉ូគឺត្រូវការបុគ្គលិក2នាក់អញ្ចឹងបើ1000ដេប៉ូត្រូវការបុគ្គលិក2000នាក់បាទ បាទមេបាទហ្នឹងហើយបងប្អូនគ្រប់ត្រឈុតមុខកំណត់សម្រស់ក៏ដូចជាលេខ្លួនកំណត់សម្រស់ប្រៀបបានជាគ្រប់ត្រផ្ដល់ឱកាសការងារជូនបងប្អូនខ្មែរយើងឲ្យប្រាក់ប្រាក់ខែគឺខ្ពស់បងប្អូនអរគ្នានិយាយទៅគឺមេខ្ញុំឲ្យខ្ពស់តែម្ដងសំខាន់បងប្អូនអរគ្នាឥឡូវសួរអតិថិជនម្ដងបងទិញលេខ្លួនរយៈពេលប៉ុន្មានថ្ងៃបង ខ្ញុំទិញចូលជាងកន្លះខែតាំងពីមុនចូលឆ្នាំ ហើយកន្លះខែទម្លាក់ចូលគ្រប់បាន2លាន50ម៉ឺនហើយទិញតាមផ្សារនៅណាដែរ ផ្សារមេត្រី ផ្សារមេត្រី ចា ឥឡូវនេះបើករង្វាន់នៅទីតាំងណាដែរបង Stop the N កម្ពុជាក្រម សុបដេអិនកម្ពុជាក្រោមជុំយើសំណាងអើយសំណាងម៉េចបងប្អូនហ្នឹងហើយបងប្អូនហើយមានពីអីចង់ជូនពរទៅដល់មេខ្ញុំជាអគ្គនាយកក្រុមហ៊ុនកំណត់សម្រស់ ចាសូមជូនពរដល់អគ្គនាយកឲ្យមានអតិថិជនកាន់តែច្រើនចាហើយសម្រាប់កំណត់សម្រស់គឺឈ្នះពិតចា អ្នកពិតបើកពិតពិតតែម្ដងបងប្អូនអរគ្នាបាទហ្នឹងហើយបងប្អូនឥឡូវប្រើលេខខ្លួនប្រើលេខមុខយកប្រាក់ខែទៅហ្នឹងហើយបងប្អូនសង្ឃឹមថាបងប្អូននឹងបានម៉ូតូអ្នកមួយគ្រឿងជិះនៅស្វាយរៀងគឺម៉ាដេប៉ូគឺមេខ្ញុំដាក់ម៉ូតូមួយគ្រឿងអាសូនអាសង់025ហើយនៅផ្សារព្រៃជ្រៃគឺម៉ូតូម៉ែគេមេ Big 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 បាទ 025មួយដែរបងប្អូនអរគ្នាអញ្ចឹងនៅព្រៃជ្រៃថ្ងៃទីម៉ានថ្ងៃទី10គឺបងប្អូនអាចមកទិញបានគឺជួបជាមួយនឹងមេខ្ញុំម្ចាស់ក្រុមហ៊ុនប្រូកែវនិងខ្ញុំប្រូភានិងមហាមហាគ្រូគឺគ្រូខៅនិងមហាមិត្តគឺបុកខេងបាទអញ្ចឹងបងប្អូនអាចជួបគ្នាបាននៅថ្ងៃទី10បងប្អូនអរគ្នាបាទនៅផ្សារព្រៃជ្រៃអញ្ចឹងហើយបងប្អូនសង្ឃឹមថាបាន40លានរៀលបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាbye bye.